សម្រាប់ព័ត៌មានក្នុងប្រទេសកម្ពុជាដែលខ្ញុំបាទនឹងជម្រាបជូនជាចុងក្រោយគឺតាក់ទងទៅនឹងកងរាជអាវុធហត្ថខេត្តកំពង់ចាមបង្ក្រាបមុខសញ្ញាចាយចាយថ្នាំញៀនដល់សកម្ម3ករណីនិងខ្វាត់ខ្លួនជនសង្ស័យចំនួន8នាក់ដោយមានការចង្អុលបង្ហាញពីលោកឧត្តមសេនីយ៍ត្រីសោសវឿនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ចាមកំឡុងជំនាញមន្ត្រីយុទ្ធធរកងរាជអាវុធហត្ថខេត្តដឹកនាំដោយលោកវរៈសេនីយ៍តូសែមខៀងប្រធានមន្ត្រីយុតិធធបើកប្រតិបត្តិការបង្ក្រាបរយៈពេល3ថ្ងៃបានចំនួន3ករណីខាត់ខ្លួនជនសង្ស័យចំនួន8នាក់និងរឹបអូសវត្ថុតាងថ្នាំញៀនម្សៅក្រាមពណ៌សចំនួន11កញ្ចប់ក្នុងនោះកញ្ចប់ធំចំនួន2ទម្ងន់សរុប 15.79 ក្រាមនិងទូរស័ព្ទដៃចំនួន5គ្រឿងលោកវរៈសេនីយ៍តូសែមខៀងបានឲ្យដឹងថាកិច្ចប្រតិបត្តិការលើកទី1នៅវេលាម៉ោង 9:20 នាទីថ្ងៃទី21ខែមករាឆ្នាំ2018មានករណីជួញដូរគ្រឿងញៀននៅចំណុចភូមិស្វាយទៀបឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តសហការជាមួយកម្លាំងកងរាជអាវុធហត្ថស្រុកចំការលើឃាត់ខ្លួនបានចំនួន1នាក់ឈ្មោះសេដ្ឋាមេរាភេទប្រុសអាយុ30ឆ្នាំនៅភូមិស្វាយទៀបឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមជាក់ស្ដែងភ្លាមៗដកហូតវត្ថុតាងរួមមានម្សៅក្រាមពណ៌សចំនួន2កញ្ចប់ក្នុងនោះកញ្ចប់ធំ1កញ្ចប់ទម្ងន់ 12.38 ក្រាមទូរស័ព្ទដៃចំនួន2គ្រឿងថង់ផ្លាស្ទិកសម្រាប់វេចខ្ចប់គ្រឿងញៀនមួយចំនួនលើកទី2វេលាម៉ោង200ថ្ងៃទី21ដល់ថ្ងៃទី22ខែមករាឆ្នាំ2018បង្ក្រាបករណីជួញដូរថ្នាំញៀននៅចំណុចភូមិអូបេងឃុំមេសរជ្រៃស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមដោយកម្លាំងជំនាញសហការជាមួយកម្លាំងមូលដ្ឋានស្រុកស្ទឹងត្រង់និងស្រុកចំការលើឃាត់ខ្លួនជាបន្តបន្ទាប់បានចំនួន6នាក់1ឈ្មោះឡៃរ៉ូហ៊ីមភេទប្រុសជនជាតិអ៊ីស្លាមអាយុ21ឆ្នាំរស់នៅភូមិអូបេងឃុំមេសរជ្រៃស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម2ឈ្មោះចាបចិត្តភេទប្រុសអាយុ20ឆ្នាំជនជាតិខ្មែររស់នៅភូមិអូបេងឃុំមេសរជ្រៃស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម3ឈ្មោះលេងម៉ាប់ភេទប្រុសអាយុ29ឆ្នាំនៅភូមិអូបេងឃុំមេសរជ្រៃ4ឈ្មោះរុនទូភេទប្រុសអាយុ19ឆ្នាំរស់នៅភូមិក្បាលអូឃុំមេសរជ្រៃ5ឈ្មោះសនខួយភេទប្រុសអាយុ24ឆ្នាំរស់នៅភូមិក្បាលអូឃុំមេសរជ្រៃ6ឈ្មោះរាហ្វារីហៅក្រៃភេទប្រុសអាយុ27ឆ្នាំជនជាតិអ៊ីស្លាមជាមេខ្លោងដ៏សកម្មដោយជាក់ស្ដែងភ្លាមៗរឹបអូសបានវត្ថុតាងម្សៅក្រាមពណ៌សចំនួន8កញ្ចប់ក្នុងនោះកញ្ចប់ធំ1កញ្ចប់ទម្ងន់ 1.78 ក្រាមទូរស័ព្ទដៃចំនួន3គ្រឿងលើកទី3វេលាម៉ោង 20:00 នាទីថ្ងៃទី21ខែមករាឆ្នាំ2018កម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ចាមសហការជាមួយកម្លាំងស្រុកកំពង់សៀមចោះល្បាតដល់ចំណុចភូមិរអាងឃុំរអាងក៏បានឃើញមុខសញ្ញាជួញដូរគ្រឿងញៀនភ្លាមនោះកម្លាំងជំនាញបានធ្វើការចែកឆេរលើខ្លួនប្រានរកឃើញម្សៅក្រាមពណ៌សចំនួន1កញ្ចប់ទម្ងន់ 1.63 ក្រាមនិងឧបករណ៍ប្រើប្រាស់មួយចំនួនបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងខាងលើកំពុងជំនាញកំពុងចាត់ការតាមនីតិវិធីបញ្ជូនទៅតុលាការដើម្បីចាត់ការតាមផ្លូវច្បាប់